bất chấp lại thiệt hại, ní hơi chỉ đặt mạ mạ còn từ, tại khăng hơi tu còn lại ná, có ai khăng bạn đài. Các bị miền Việt Âu mùi đã miền bộ phục một bị bệnh tình Việt Nam, cầm lòng bị sự trái mà nẹ bàn bệnh chánh nơi ở cả rạc khăng, chứ mùi nồng bật đấy, nơi tạm đồng phá mùi cần lành, đã trở bàn kỳ bằng hóa, nơi lưu bệnh anh sử dụng Internet cầm phong tổ tụ bàn cả chạp ở rõm bị xâm nạc mà chốn nẹ bà bệnh anh sử dụng. Mà dùng tạm Việt Âu khăng lỡ bàn bằng hánh, tạm đã dạy TikTok đau cái nạn này đã miền chung một tháng, ngọc nhìn bàn bằng hóa. ពីប្តីប្រពន្ធមួយគូកំពុងជិះម៉ូតូតាមផ្លូវដោយប្រពន្ធបានធ្វើការខឹងងក់ងល់ដោយអង្គុយឃ្លាតឆ្ងាយពីប្តីបើទោះបីជាប្តីនាងព្យាយាមទាញឲ្យនាងមកអង្គុយជិតក៏ដោយក៏នាងនៅតែមិនព្រមព្រមទាំងក្រវីខ្លួនពេញផ្លូវនៅលើម៉ូតូតែម្ដងក្រោយពីបានឃើញវីដេអូនេះអ្នកខ្លះក៏មានការហួចចិត្តនិងអស់សំណើចក៏ប៉ុន្តែក៏មានអ្នកខ្លះទៀតធ្វើការស្ដីបន្ទោសរិះគន់ ទៅលើស្រ្តីរូបនេះມັນគួរធ្វើបែបនេះសោះនៅតាមដងផ្លូវក៏ព្រោះវាអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ក៏ថាបានបារាជពូអត្តបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះនិងសូមបន្តជូននៅអត្តបទព័ត៌មានថ្មីមួយទៀតគឺតេតិនតឹងបតីណាមិនស្រឡាញ់បើប្រពន្ធល្អម្លឹងឡឹងទិញឡានឲ្យប្តីពីគ្រឿងរួចឆ្លៀតពូលពាកផ្អែមល្ហែមដាក់ប្តីបែបនេះបណ្ណាការរើសគូមិនមែនជារឿងនៃសន្តិទេព្រោះបើយើងរើសត្រូវ នោះជីវិតគ្រួសារយើងក៏កាន់តែមានសុភមង្គលដែរក៏ប៉ុន្តែបើយើងរើសខុសវិញគ្រួសារជាក់ច្បាស់ជាមិនមានសុភមង្គលជាក់ជាមិនខានយ៉ាងណាបើយើងងាកមកមើលការចាប់អារម្មណ៍ពីប្តីប្រពន្ធសម័យថ្មីមួយគូនេះវិញខាងស្រីដែលមានគណនី Facebook ឈ្មោះថាចម្រើនផាន់ណៃបានបង្ហោះសាររៀបរាប់លើ Facebook ដូចនេះថាពាក្យថាប្តីនិយាយថាស្រឡាញ់មួយម៉ាត់មិនគ្រប់ទេស្រឡាញ់គាត់ចង់ឃើញគាត់ល្អចង់ឃើញគាត់មានមុខមានមាត់ នៅពីក្រោយចាំលើកទឹកចិត្តនិងភាពច្បាស់លាស់ធ្វើឲ្យឃើញប្តីបានបែបនេះអូនគ្រប់គ្រាន់ហើយប្តីល្អយ៉ាងនេះទិញឲ្យដប់គ្រឿងក៏បានដែរព្រោះបានលុយមកឲ្យខាងនេះអស់ថ្ងៃជ័យថ្ងៃល្អទិញឡានពីរគ្រឿងថែមទៀតឲ្យប្តីសម្រាប់ដាក់ជូលរ៉ង់រ៉ូវើអាល់ហ្វាអូនជូនប្រប្តីឲ្យជោគជ័យកាន់តែខ្លាំងណាជាមួយនឹងការងារនេះក្រោយពីបានឃើញបែបនេះ មានអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបាននាំគ្នាចាប់អារម្មណ៍និងពេញចិត្តចំពោះសម្ដីដែលម្ចាស់ Facebook ខាងលើបានបង្ហោះរហូតធ្វើឲ្យការផុសនេះមានអ្នកចុចឡាយនិងចុចស៊ែរពេញ Facebook តែម្ដងបាទហើយចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា